សូមលំអរកាយវិចារនឹងចិត្តក្រថ្លៃបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជំរាបសួរបងប្អូនជនរួមភាសានេះគឺជាការផ្សាយផ្ទាល់អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23/1991គឺការចែករំលែកនៅត្រង់ភាគទី5ដែលនិយាយអំពីជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានៅក្នុងភាគទី5នេះគឺមានទាំងអស់2មាត្រាគឺមាត្រាទី19និងមាត្រាទី20នៅទំព័រ186រហូតដល់ទំព័រ187បងប្អូនជនរួមភាសាអាចចូលរួមបាននៅក្នុងការផ្សាយថ្ងៃនេះបើបងប្អូនណាមានជាសំណួរអាចសរសេរជា comment មកនៅក្នុងវីដេអូមួយនេះដែលកំពុងផ្សាយឬបងប្អូនណាដែលមានជាសំណួរដែរប៉ុន្តែអត់ចេះសរសេរទេបងប្អូនអាចទេតាមលេខទូរស័ព្ទដៃដើម្បីឲ្យពួកខ្ញុំបានឃើញសំណួររបស់បងប្អូនជំនួមភាសាបងដានីបងដំណក់ទឹកខ្មៅបងឃៀងឌីណាបងវណ្ណាប៉ែនសូមជម្រាបសួរផងអញ្ចឹងអ្វីដែលពួកយើងនឹងចែករំលែកនៅពេលព្រឹកនេះនេះគឺត្រង់ចំណែកមួយទៀតដែលសំខាន់រឿងជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានោះគឺត្រង់ចំណុចកាតព្វកិច្ចថាតើរឿងរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានេះតើវាជាការស្ម័គ្រចិត្តឬក៏ជាប់កាតព្វកិច្ចម្សិលមិញនៅពេលដែលពួកខ្ញុំសាយមិនបានចប់សពគ្រប់ឬក៏មិនបានឲ្យដល់ម៉ោងត្រឹមត្រូវនោះពួកខ្ញុំបានទុកសំណួរនេះមួយជូនបងប្អូនជនរួមភាសាដែរដើម្បីឲ្យជួយឆ្លើយអ្នកមីងយូអូនបងកំសៀនពួកខ្ញុំបានទុកសំណួរនេះដែរដើម្បីឲ្យបងប្អូនជនរួមភាសាបានឆ្លើយថាតើកត្តាអើតើការរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាតើវាជាការងារស្ម័គ្រចិត្តជាកិច្ចការស្ម័គ្រចិត្តឬក៏វាជាការងារជាប់កាតព្វកិច្ចបងប្អូនជ្រើសរើសចម្លើយមួយណាដែរហើយហេតុអ្វីជាពិសេសគឺការចូលរួមចែករំលែកពីចំណុចថាហេតុអ្វីនៅទីនេះព្រោះពេលដែលសួរថាហេតុអ្វីនោះគឺបងប្អូនបានគិតមិនមែនចេះតែឆ្លើយឆ្លើយធម្មតាយើងជាអ្នកអបបានគិតពិចារណាគឺបងប្អូននឹងកើនចំណេះពួកខ្ញុំក៏នឹងកើនចំណេះនៅពេលដែលពួកខ្ញុំយកវិធានបត់យកចំណុចទាំងអស់នេះខំគិតយើងហៅថាសុចិពលិនឹងពួកការរៀនដែលខ្វះសុចិពលិគឺអត់ងាយចេះទេការរៀនដែលខ្វះសុចិពលិដែលបងប្អូនថារៀនមិនចេះមិនចេះណាគឺដោយសារតែអត់បានស្ដាប់ស្ដាប់អ្វីដែលយើងបានគិតគូរពិចារណាយើងបានគិតឃើញយើងបានធ្វើជាវីដេអូឬក៏ស្ដាប់ការចែករំលែករបស់អ្នកដទៃពេលដែលស្ដាប់ហើយយើងត្រូវយកមកគិតគូរពិចារណាហៅថាចេះគឺការត្រេះរិះការពិចារណាបើយើងមិនត្រេះរិះពិចារណាទេគឺយើងនឹងក្លាយទៅជាជនត្រចៀកសសុចេពុពុគឺមានន័យថាការបង្កើតជាសំណួរដើម្បីស្រាយចម្ងល់ដើម្បីធ្វើការផ្ទៀងផ្ទាត់អ្វីដែលយើងយល់នឹងគឺវាមានលក្ខណៈបែបនឹងដែរឬទេអញ្ចឹងគឺការបង្កើតជាសំណួរគឺជួយឲ្យយើងកាន់តែមានភាពវៃឆ្លាតព្រោះយើងបានដឹងចម្លើយហើយការបង្កើតជាសំណួរនេះក៏ជាក្បួនមួយដែលហៅថា
ការមិនវិនិច្ឆ័យដែរព្រោះធម្មតានៅពេលដែលយើងអ្នកឃើញអ្នកដតីខុសហើយយើងវិនិច្ឆ័យគេថាគេខុសគឺទាំងសងខាងអត់ចំណេញទេការនិយាយតែពីកំហុសគឺគ្រាន់តែបានរំសាយកំហឹងគ្រាន់តែបានមកអស់ចិត្តគ្រាន់តែបានបញ្ចេញអ្វីដែលបានមើលឃើញអ្វីដែលបានស្ដាប់ឮក៏ប៉ុន្តែនៅពេលដែលយើងជាមនុស្សម្នាក់ម្នាក់ដែលឃើញកំហុសហើយចេះតែចេញវីដេអូនិយាយតែរឿងកំហុសតែអត់ដឹងថាធ្វើត្រូវយ៉ាងម៉េចបញ្ហានឹងគឺអត់បានស្រាយទេបញ្ហានឹងវានៅតែបញ្ហាហើយការយកកំហុសយកមកបដិញ្ញតគ្នាបែបនេះទៀតគឺធ្វើឲ្យរឹតតែខឹងមានកំហឹងគិតក៏មានកំហឹងនិយាយទៅក៏ដោយកំហឹងដោយការខកចិត្តដោយការខូចចិត្តអញ្ចឹងបាត់បញ្ញាទៀតអញ្ចឹងការបង្កើតជាសំណួរនេះគឺធ្វើឲ្យយើងជាអ្នកបង្កើតជាសំណួរក៏បើកចិត្តទូលាយដែរការបង្កើតជាសំណួរនេះក៏ធ្វើឲ្យយើងអាចបង្កើតបានជាភស្តុតាងនានាជាឯកសារនានាយើងអត់ចាំបាច់និយាយឃ្លានឹងខ្លួនឯងទេប៉ុន្តែការបង្កើតសំណួរធ្វើឲ្យយើងអាចថតទុកបានជាវីដេអូធ្វើជាសំឡេងកត់ត្រាទុកជាពិសេសគឺជាមួយនឹងអាជ្ញាធរមូលដ្ឋានជាពិសេសជាមួយប្រព័ន្ធតុលាការជាមួយអំណាចកំពូលទាំង3សុចេពលិលិគឺការកត់ត្រាការកត់ចំណាំការកត់ត្រានិងការកត់ចំណាំនេះមិនមែនតែការកត់ត្រាកត់ចំណាំដោយបងប្អូនចេះសរសេរអក្សរហើយហៅថាការកត់ត្រាកត់ចំណាំទេគឺអាចធ្វើជាគំនូរក៏ហៅថាជាការកត់ចំណាំពោះកុំភ្លេចខ្មែរមុនមានអក្សរក៏ខ្មែរប្រើប្រាស់គំនូរដើម្បីជាការចងចាំជាការទំនាក់ទំនងគ្នាមិនមែនភ្លាមឡើងយើងអាចមានអក្សរនៅក្នុងការប្រើប្រាស់ដើម្បីទំនាក់ទំនងគ្នាទេគឺមានការគូគំនូរការកត់ចំណាំនានាដើម្បីជាចំណែកនៃការទំនាក់ទំនងគ្នារហូតដល់ក្រោយមកទៀតជាទើបចាប់ផ្ដើមបង្កើតបានអក្សរដើម្បីប្រើក្នុងការទំនាក់ទំនងក្នុងការសរសេរប្រវត្តិសាស្ត្រក្នុងការបង្កើតកិច្ចសហប្រតិបត្តិការនានាបង្កើតជាវប្បធម៌ប្រពៃណីជាដើមដូច្នេះការកត់ចំណាំសុចេពលិលិគឺការកត់ចំណាំនេះបងប្អូនអាចធ្វើជាវីដេអូយើងថតក៏បានក៏ហៅថាការកត់ចំណាំព្រោះពេលដែលយើងភ្លេចយើងអាចទៅចុចមើលវីដេអូនោះឡើងវិញការដែលយើងកត់ចំណាំនេះក៏អាចគូជាគំនូរយើងគូដើម្បីសម្គាល់ទៅអញ្ចឹងយើងអាចទៅមើលឡើងវិញធ្វើយើងនឹកឃើញឬក៏អាចធ្វើជាសំឡេងថតទុកឬក៏អាចពឹងកូនឬក៏ក្មួយណាថាណែជួយសរសេរជួយគូរូបហើយបងប្អូនជាអ្នកនិយាយយើងមិនអត់វិធីទេនៅក្នុងការកត់ចំណាំនោះបងប្អូនជំនួសភាសាឥឡូវខ្ញុំបញ្ជាក់សំណួរនេះឡើងវិញដើម្បីឲ្យបងប្អូនបានជួយឆ្លើយហើយបងប្អូនណាដែលបានឆ្លើយហើយជួយឆ្លើយថាហេតុអីផងព្រោះគន្លឹះថាហេតុអីហ្នឹងគឺជាចំណុចដែលសំខាន់មួយទៀតដែរបងដានីថាវាជាការជាប់កាតព្វកិច្ចហ្នឹងតើហេតុអ្វីឬក៏មានចំណុចកន្លែងណាដែលបញ្ជាក់ថាវាជាប់កាតព្វកិច្ចអញ្ចឹងខ្ញុំរំលឹកសំណួរនេះឡើងវិញថាតើការរៀបចំជនភៀសខ្លួនជនផ្លាស់ដូរទីកន្លែងកម្ពុជានេះគឺជាការងារស្ម័គ្រចិត្តជាកិច្ចការស្ម័គ្រចិត្តឬក៏ជាប់កាតព្វកិច្ចបើបងប្អូនឆ្លើយមួយណាជួយបញ្ជាក់ថាហេតុអ្វីផងដើម្បីឲ្យពួកខ្ញុំបានឃើញហើយពួកខ្ញុំនឹងត្រឡប់មកចែករំលែកជាមួយនឹងបងប្អូនជំនួមភាសាឡើងវិញដែរនៅត្រង់ចំណុចនេះ
បងប្អូនជំនួយភាសារឿងជនភៀសខ្លួនអ្វីដែលពួកយើងបានចែករំលែកពីគន្លឹះសំខាន់សំខាន់នោះទីមួយគឺយើងចែករំលែកអំពីហេតុអ្វីបានជាមានជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាបងប្អូនណាចង់ឆ្វេងយល់ត្រង់គន្លឹះនេះប្រាប់ឬក៏បងប្អូនអាចមើលវីដេអូពេលព្រឹកព្រឹកនេះឈ្មោះវីដេអូនាទីអានព្រលឹងនយោបាយជាតិខ្មែរហើយបងប្អូនរកវីដេអូកាលពីម្សិលមិញយីរួមគឺ4ថ្ងៃកន្លងទៅនេះជាវីដេអូដែលពួកយើងនិយាយបានក្បោះក្បាយអំពីមូលហេតុដែលនាំឲ្យមានជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាទី2ដែលជាខ្លឹមសារសំខាន់នៃការជជែករឿងរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាគឺតើជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាជនភៀសសឹកគឺចាប់តាំងពីពេលណាមករាប់ចាប់តាំងពីពេលណាហើយមានការជាប់ពាក់ព័ន្ធនឹងភៀកគីណាខ្លះមិនយើងនិយាយរឿងជនភៀសខ្លួនតាំងពីសម័យអង្គរទេមិននិយាយរឿងជនភៀសខ្លួនតាំងពីរាប់ពាន់ឆ្នាំមុនទេអញ្ចឹងកន្លឹះទី2ដែលពួកខ្ញុំបានចែករំលែកនេះគឺពាក់ព័ន្ធជាមួយនឹងតើការរាប់ជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជារាប់ចាប់តាំងពីពេលណាមកហើយមានអ្វីជាចំណុចសម្គាល់គឺពួកខ្ញុំបានបកស្រាយពីកន្លឹះនេះធំធំថ្ងៃនេះចូលមកដល់ការជជែករឿងកាតព្វកិច្ចរបស់ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកាតព្វកិច្ចនៃការរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងឬក៏តើការរៀបចំនឹងគឺគេរៀបចំបែបណាខ្លះអញ្ចឹងហើយបានជាមានសំណួរដើម្បីជាការសាករបងជាមួយបងប្អូនជនរួមភាសាឲ្យជួយគិតថាតើវាជាកិច្ចការងារស្ម័គ្រចិត្តពីព្រោះធម្មតាឃើញមានជនភៀសខ្លួនហើយប្រទេសនោះចេះតែស្ម័គ្រចិត្តជួយឬក៏វាជាប់កាតព្វកិច្ចហើយហេតុអ្វីចាសូមជម្រាបសួរសូមលោកអង្គការវិជាចិត្តសូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជំរាបអង្គការវិជាចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសាជនរួមភាសានៅក្នុងការស្រាយអំពីប្រវត្តិសាស្ត្រមួយនេះថាតើហត្ថលេខាដែលបានចុះហត្ថលេខាក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមកធ្វើជាសាក្សីឬក៏មកចុះកិច្ចសន្យាឬក៏ពួកគេត្រឹមតែចុះហត្ថលេខាក្នុងនាមជាទីអាយុតោស្រាយោនឹងកណាទីតោស្រាយោក៏អតិយុតើជនរួមភាសាយល់ថាពួកគេទីយុនោះបានអ្នកផ្ដល់អំណោយណាអ្នកដែលផ្ដល់ជាអំណោយបែបសប្បុរសណាបងប្អូនឬក៏តាមជាប់កតាបកិច្ចក៏ដោយប៉ុន្តែទីយុហ្នឹងគឺអត់បានកំណត់ថាអ្នកហ្នឹងគឺជាប់កតាបកិច្ចឬក៏ផ្ដល់ដោយសារបរិស័ទនេះប៉ុន្តែជាអ្នកផ្ដល់អំណោយជនរួមភាសានៅពេលដែលបងប្អូនចាប់ផ្ដើមធ្វើការត្រិះរិះពិចារណានៅក្នុងកន្លឹះនេះខ្ញុំមានសំណួរមួយសិនដើម្បីឲ្យបងប្អូនបានត្រិះរិះពិចារណាមករយចំណុចនេះចំណុចទី1ថាតើមុនមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91នេះតើហត្ថលេខីទាំងអស់នោះមានបានចូលរួមបង្កើតនៅប្រព័ន្ធនយោបាយនិងព្រឹត្តិការណ៍ដែលបានកើតឡើងនៅអតីតកាលមុន23ដុល្លារ91ដែរទេបានឬក៏មិនបាន
ជួយភាសាជួយឆ្លើយណាដើម្បីអាចឲ្យការបកស្រាយនៅថាពេលនេះគឺបន្តទៀតសុភានឹងស្រូននឹងចែករំលែកកន្លែងកន្លឿណាដែលបញ្ជាក់ថាអត្ថលេខីទាំងអស់ដែលបានចុះអត្ថលេខានេះគឺពួកគេមកធ្វើជាសាស័យឬក៏មកចុះកិច្ចសន្យាគឺសន្យាឬក៏មកធ្វើត្រឹមតែជាយុអ្នកផ្ដល់អំណោយជំនួសភាសាតើអត្ថលេខីទាំងអស់ដែលចុះអត្ថលេខានៅក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីសទីទៀតសូមពីជួយអាននៅឈ្មោះប្រទេសដែលបានចុះអត្ថលេខាក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីសនេះហើយបន្តមកយើងក៏នឹងចូលរួមឆ្លើយជាមួយជនរួមភាសាដែរថាតើអត្ថលេខីទាំងអស់នោះគឺពួកគេគឺជាប្រទេសដែលបានជាប់ពាក់ព័ន្ធទៅនឹងរបបនយោបាយនិងព្រឹត្តិការណ៍ដែលបានកើតឡើងនៅមុន$23.91ដែលទេបានឬក៏មិនបានអញ្ចឹងបងប្អូនជួយឆ្លើយបានមិនបានហើយក៏ពួកយើងជួយបន្តទៅជែកគ្នាទៀតបើបានបងប្អូនមានជាផោះតាជាសក្ខីភាពបញ្ជាក់ថាហត្ថលេខីទាំងអស់នោះជាប់យ៉ាងម៉េចជាប់ពាក់ព័ន្ធនឹងរបបនយោបាយអតីតកាលហើយនឹងព្រឹត្តិការណ៍អតីតកាលយ៉ាងម៉េចសូមយើងបញ្យលបញ្ជាក់បន្តិចព្រោះដឹងថាបងប្អូនដែលបានស្ដាប់ពីមុនស្ដាប់យល់បណ្ដៃយើងនៅបន្តបញ្យលបងប្អូនខ្លះទើបតែស្ដាប់វីដេអូនេះតើតើអ្វីទៅហៅថារបបអតីតកាលហើយយើងចាប់ផ្ដើមនិយាយអំពីរបបអតីតកាលចាប់ពីកន្លឹះណាបងអ្វីទៅហៅថាព្រឹត្តិការណ៍អតីតកាលហើយព្រឹត្តិការណ៍អតីតកាលនោះវាកើតនៅក្នុងរបបអតីតកាលហ្នឹងឯងអញ្ចឹងមិនពិបាកបញ្យលទេក៏ប៉ុន្តែក៏នឹងបងនឹងបន្ថែមថាតើហត្ថលេខីទាំងអស់នោះជាប់ពាក់ព័ន្ធដោយរបៀបណាសូមជួយបងប្អូនជំនួមភាសានៅត្រង់ចំណុចពេលដែលយើងរាប់អំពីរបបអតីតកាលឬក៏ព្រឹត្តិការណ៍អតីតកាលនេះបងប្អូនជំនួមភាសាខ្ញុំកំពុងបង្ហាញវាភៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23.1991ពីព្រោះពេលដែលយើងនិយាយអំពីរឿងជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាជនភៀសទឹក គឺយើងនិយាយនៅក្នុងឯកសារកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាចុះតើមូលហេតុអ្វីដែលនាំឲ្យមានជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាសំណួរនេះយើងមកឆ្លើយដោយយើងទៅមើលអ្នកដែលបានចុះហត្ថលេខានៅក្នុងឯកសារកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជានេះ$23.1991នេះដល់របបអតីតកាលដែលរបបអតីតកាលហ្នឹងគឺមានរបបកុម្មុយនីសផ្ដាច់ការសក្តិភូមិហើយនិងរបបអាយ៉ងដែល4របបនេះដែលនាំឲ្យមានជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាចុះព្រឹត្តិការណ៍នៅអតីតកាលគឺព្រឹត្តិការណ៍អាណានិគមគឺព្រឹត្តិការណ៍ជំនួសភូមិសាស្ត្រនយោបាយគឺព្រឹត្តិការណ៍សង្គ្រាមឧក្រិដ្ឋកម្មបានកើតឡើងហើយនៅក្នុងសង្គ្រាមឧក្រិដ្ឋកម្មបានកើតឡើងនេះមាន3ទៀតពេលដែលនិយាយអំពីឧក្រិដ្ឋកម្មគឺឧក្រិដ្ឋកម្មប្រឆាំងជាមួយនឹងមនុស្សជាតិគឺឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍គឺឧក្រិដ្ឋកម្មដែលយើងហៅថាអំពើប្រឆាំងជាមួយមនុស្សជាតិធ្ងន់ធ្ងរអំពើប្រឆាំងជាមួយនឹងមនុស្សជាតិធ្ងន់ធ្ងរនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអញ្ចឹងចំណុចព្រឹត្តិការណ៍
នៅអតីតកាលទី2នេះគឺជាអង្គតកម្មទី3ហើយគឺទី1គឺអាណានិគមទី2ជំរុះភូមិសាស្ត្រនយោបាយទី3គឺអង្គតកម្មទី4ចុងក្រោយគឺព្រឹត្តិការណ៍នៅអតីតកាលជាព្រឹត្តិការណ៍ដែលជាសង្គ្រាមឈ្លានពានឬក៏ការឈ្លានពានពីបរទេសពីព្រោះខ្មែរស្ថិតនៅក្នុងប្រទេសដែលមានការឈ្លានពានយើងមិនអាចកែប្រែទឹកដីរបស់ខ្មែរដកទឹកដីខ្មែរទៅនៅចិត្តបារាំងតែម្ដងឬក៏ទៅនៅចិត្តប្រទេសផ្សេងតែម្ដងទេអញ្ចឹងខ្មែរគឺជាប្រទេសស្ថិតនៅក្នុងការឈ្លានពានរបស់បរទេសនេះក៏ជាចំណែកដែលធ្វើឲ្យមានជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាដែរដើម្បីជួយឆ្លើយថាចុះថាតើយើងរាប់ចាប់តាំងពីពេលណាព្រោះខ្ញុំនិយាយអំពីប្រតិការនិងរបបអតីតកាលបែបនេះនៅតែរោគអត់ទាន់ឃើញថារាប់ចាប់តាំងពីពេលណាមកឥឡូវខ្ញុំបង្ហាញភាគីហត្ថលេខីឲ្យបងប្អូនជនរួមភាសាជួយគិតដោយខ្ញុំសូមបង្ហាញភាគីហត្ថលេខីនេះគឺភាគីខ្មែរដែលបានចុះហត្ថលេខាមុនដើម្បីឲ្យបងប្អូនជនរួមភាសាជួយទាញអំពីរបបនយោបាយដែលមានការជាប់ពាក់ព័ន្ធនឹងភាគីខ្មែរដែលខ្ញុំនឹងអាននៅក្នុងទំព័រហត្ថលេខានៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះហើយគឺជាឆ្នាំនោះហើយជាពេលវេលាដែលចាប់ផ្ដើមមានរបបនិងព្រឹត្តិការណ៍នៅអតីតកាលនឹងដែលនាំឲ្យមានជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានេះភាគីខ្មែរពេលដែលចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺចូលចុចមានន័យថាជួសឬក៏ជំនួសក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាហៅកាត់ថា SNC for the Supreme National Council of Cambodia គឺចុះហត្ថលេខាដោយព្រះអង្គម្ចាស់ព្រីនលើប្រាំងគឺភាសាបារាំងណូរ៉ូដនសីហនុប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជានេះគឺជាហត្ថលេខាលោកដិតមន្តីលោកហៅណំហុងលោកហ៊ុនសែនលោកអៀងម៉ូលីលោកអឹមឈុនដឹមលោកខៀវសំផនណាលោកខៀវសំផនព្រះអង្គម្ចាស់នរោត្តមរណរដ្ឋលោកសិនសេនលោកសឿនសានលោកសុនសេននិងលោកទៀបបាច់សូមបងប្អូនជំនួយភាសាជួយគិតថា4ភាគីខ្មែរនេះតើជា4ភាគីដែលជាប់ពាក់ព័ន្ធនឹងក្នុងការដឹកនាំនយោបាយតាំងពីឆ្នាំណាមកដែលឆ្នាំនោះហើយដែលជាប់ពាក់ព័ន្ធថាព្រឹត្តិការណ៍នៅអតីតកាលគឺរាប់ចាប់តាំងពីពេលនោះហើយនឹងរបបនយោបាយគឺរាប់ចាប់តាំងពីពេលហ្នឹងដែលនាំឲ្យមានជនភៀសខ្លួនដែលនាំឲ្យមានជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាដែលនាំឲ្យមានជនភៀសសឹកអញ្ចឹងខ្ញុំមិនបានបញ្ជាក់លម្អិតទៀតទេថាតើពេលដែលយើងនិយាយហ្នឹងគឺមូលហេតុអីកាឲ្យសង្គ្រាមឈ្លានពានមានរូបភាពបែបណាខ្លះហើយចុះអំពើប្រឆាំងជាមួយនឹងមនុស្សជាតិអุกតកម្មដោយសារពួកយើងបានបកស្រាយខ្លះខ្លះហើយដែរចា៎ Hello ណាអរគុណណាស់សុភីអ្វីដែលបងចង់បញ្ជាក់នៅក្នុងគណិតនៃការដែលយើងចង់ដឹងថាតើហត្ថលេខីដែលបានគាត់លេខាគំភ្លេចថាប្រទេសដែលក្រោយមកមានប្រទេសប៉ូឡូញប៉ូឡង់ហើយនិងអាល្លឺម៉ង់
ក្រោយពីការបែកបាក់សហភាពសូវៀតក្រោយពីការបែកបាក់នៅក្រុងបែកឡាំងដួលរលំក្រុងបែកឡាំងធ្វើឲ្យសហភាពសូវៀតត្រូវបានបែកបាក់នោះគឺអាឡឺម៉ង់ខាងលិចអាឡឺម៉ង់ខាងកើតត្រូវគ្នាហើយប៉ូឡូញហូឡង់ក៏បានឯករាជ្យហើយពួកគេក៏ប្រកាសចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរអញ្ចឹងបងប្អូននៅក្នុងការចែករំលែកនេះអាចនឹងសភាមានឃើញបងប្អូនគាត់សរសេរកំណត់ទេថាហេតុអីបានជាហត្ថលេខានៃកិច្ចព្រមព្រៀងប៉ារីសនេះចុះហត្ថលេខាតើបងប្អូនបានសរសេរចម្លើយខ្លះហើយឬនៅថាទី1សំណួរទី1ដែលបងសួរខាងដើមសួរថាតើហត្ថលេខានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះពួកគេចុះហត្ថលេខាដើម្បីបញ្ជាក់ថាពួកគេគឺជាប់ពាក់ព័ន្ធដោយធ្វើជាសាស្ត្រីឬក៏ធ្វើជាទាយកឬក៏ធ្វើជាកាតព្វកិច្ចគឺអ្នកទទួលខុសត្រូវអ្នកបំពេញកាតព្វកិច្ចអាចជួយមើលចម្លើយបងប្អូនតែចឹងណាមុននឹងយើងមុនរបស់បកស្រាយបន្ថែមបងប្អូនជំនួយភាសាបានឆ្លើយអំពីឆ្នាំដែលមានការជួបពាក់ព័ន្ធនឹងរបបអតីតកាលទៅដាក់មួយទៀតចាឥឡូវបងប្អូនអត់ទាន់ឆ្លើយទេព្រោះមិនបានឆ្លើយមកសំណួរមកកាត់ទៅយករឿងរបបអតីតកាលនិងព្រឹត្តិការណ៍នៅអតីតកាលណាអូខេអញ្ចឹងដាក់ខ្លៅនៅពេលជួបអរិយចាំគួយធ្វើសបោកតាមបាត់នេះឲ្យគាត់អុយខ្ញុំគួយលេខអត់ទេត្រៃចាំទៅថាសំទោសចាំមកព្រះសគីគួយបន្តនេះសិនចាំបងបងប្អូនជំនួយភាសាលោកអ៊ំខេងសកនឆញ៉ែបងប្អូនឆ្លើយរឿងហៅជំរាបសួរចាជំរាបសួរបងប្អូនថាឲ្យបន្តណាបន្តបន្តបន្តខ្ញុំបិទមញូតពួកខាងហ្នឹងខ្លងអត់និយាយចំប្រធានបទនោះខ្ញុំបិទមញូតសិនតាឬឆ្លៀតចូលបានហើយចូលតែម្ដងទៅចឹងតើខ្ញុំបាទអ្វីខ្ញុំចង់បញ្ជាក់ថាតើរបបអតីតកាលដែលចាក់ទងដល់ការចុះឆត្រីខណ្ឌនៃព្រមរៀងសន្តិភាពទីក្រុងប៉ារីសនេះតើតើវាជាប់ពាក់ព័ន្ធអាហត្ថលេខីដែលបានចុះហត្ថលេខានឹងដោយរបៀបណាហើយបន្ទាប់ពីជាប់កន្លែងហត្ថលេខីដោយរបៀបណាហើយបងប្អូនជួយឆ្លើយសំណួរដែលខ្ញុំបានដាក់ខាងដើមមកណាតើហត្ថលេខីទាំងអស់នោះមកក្នុងនាមជាកតាបកលេខាសន្យាឬក៏ចុះហត្ថលេខាគ្រាន់តែធ្វើជាសារស្័យឬក៏ចុះហត្ថលេខាព្រមតែធ្វើជាទីយុនៅអំណោយតែប៉ុណ្ណោះសូមជួយឆ្លើយបើបងប្អូនឆ្លើយយកចំណុចមួយណាសូមពន្យល់ផ្ោះតាងថាកន្លែងណាដែលបញ្ជាក់ថាបងប្អូនសរសេរហ្នឹងគឺពិតជាមានហេតុផលបញ្ជាក់ក្នុងការពន្យល់សូមបងប្អូនលើកទឹកចិត្តខ្លួនឯងណាពីព្រោះពួកខ្ញុំជឿថាកិច្ចការងារនេះជាកិច្ចការងារជាតិបើកាលណាពួកយើងយកពួកខ្ញុំជាតួឯងបើកាលណាបងប្អូនចាត់ទុកថាមានតែស្រលនូវសុភារទេបាននិយាយរឿងនេះបានពួកយើងនឹងបាត់បង់ឱកាសការពារទឹកដីទាំងមូលហើយយើងនឹងបាត់បង់ហើយណាបងប្អូនជំនួយភាសាយើងអស់ហើយយើងអស់ឱកាសហើយទឹកដីរបស់យើងកំពុងស្ថិតក្នុងស្ថានភាពនៃការសម្របច្បាប់របស់បរទេស
ហើយនឹងស្ថិតនៅក្នុងការបង្កើតទម្លាប់ឲ្យកើតជាបិសាចកៅអីបិសាចទ្រពនិងបិសាចតពុបាទនេះថាបើយើងចង់ចូលធ្វើមន្ត្រីយើងចូលបាក់គេយើងធ្វើគ្រូបង្រៀនវាតាមមិនត្រូវចូលបាក់ទេយើងធ្វើជាមន្ត្រីកសកម្មមន្ត្រីពាណិជ្ជកម្មនិយាយរួមមន្ត្រីសាធារណៈយើងអត់ចាំបាច់ចូលបាក់ទេចូលបាក់នឹងតឋានៈរដ្ឋមន្ត្រីតើចូលបាក់នឹងតឋានៈរដ្ឋមន្ត្រីតើហេតុអ្វីបានជាចង្វាយខេត្តហេតុអ្វីបានជាចង្វាយស្រុកត្រូវចូលបាក់ហើយបានចាំមកធ្វើការងារស្រុកខេត្តហេតុអ្វីបានជាចាំមកធ្វើអញ្ចឹងមន្ត្រីឃុំសង្កាត់ក៏អញ្ចឹងដែរអ្នកចូលបាក់ក៏ប៉ុតមែនតែនាការដែលពេលដែលអ្នកចូលមកដឹកនាំឃុំសង្កាត់អ្នកគឺជាមន្ត្រីសាធារណៈហេតុអ្វីអ្នកបែរទៅជាប្រើនៅអេរីយ៉ាបាត់បង្កើតទម្លាប់ឲ្យទៅជាបិសាចក្រអីអោះបិសាចទ្រពវិញបងហើយបងឯងគាត់ទៅពីពុករលួយរឹបអូសយកដីស្រែចម្ការផ្ទះសម្បែងពលរដ្ឋពីអ្នកក្រទៅឲ្យអ្នកមានអ្នកមានកាន់តែមានអ្នកក្រកាន់តែក្រកាត់សម្រាប់ពូជអម្បូរនេះដោយការធ្វើការសម្រោះច្បាប់ទីបំផុតម្ចាស់ទឹកម្ចាស់ដីជាជនបរទេសម្ចាស់ភ្នំម្ចាស់ស្រែចម្ការម្ចាស់សមុទ្រគឺជាជនបរទេសជំនួសភាសាយើងអស់ឱកាសហើយណាបើបងប្អូនមិនព្រមខំប្រឹងរៀនសូត្រយកច្បាប់នេះទៅការពារជាតិទេបងប្អូននឹងបាត់បង់ឱកាសធ្វើជាម្ចាស់ទឹកដីហើយខ្ញុំសូមបញ្ជាក់ឡើងវិញបើយើងប្តឹងកិច្ចព្រមព្រៀងប៉ារីសនេះឈ្នះហើយនឹងច្បាប់អន្តរជាតិដទៃទៀតដែលតាក់ទិនស្របតាមតុលាការអន្តរជាតិអ្វីដែលពួកគេខំប្រឹងបំផ្លាញខ្មែរគឺទៅជាអាសាបង់ទាំងអស់អ្វីដែលពួកគេមកគាស់ព្រំគាស់ព្រីរ៉ែរបស់យើងហើយគេកសាងអាគារនេះអាគារនោះហើយគេកសាងផ្លូវគេសង្កេតថាគេនឹងខ្លាចជាម្ចាស់នៃទឹកដីយើងណាបើគេខំប្រឹងកសាងវាមានទាំងអស់ទេមានក្រុមហ៊ុនល្អវាមានការកសាងល្អគេគ្មានចេតនាអាក្រក់ក៏ប៉ុន្តែប្រសិនបើក្នុងករណីដែលគេធ្វើអំពើអាក្រក់ដាក់ជាតិយើងគេមកកាត់ទឹកកាត់ដីកាត់ព្រៃរស់កាត់រ៉ែបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់យើងហើយគេរៀបចំរចនាសម្ព័ន្ធរបស់ពួកគេយើងនិយាយរឿងពួកមន្ត្រីនិងមេដឹកនាំដែលក្បត់ជាតិខ្មែរបបោរទេហើយនឹងបរទេសដែលឆ្លៀតពៀនគឺពួកគេនឹងអះលាក់នៅពេលណាដែលយើងជាពលរដ្ឋខិតខំប្រឹងប្រែងខ្នះខ្នែងពុះពីធ្វើជាពលរដ្ឋអេតាដេពលរដ្ឋសកម្មពលរដ្ឋនីតិរដ្ឋធ្វើជាពលរដ្ឋដែលការពារកិច្ចព្រមព្រៀងប៉ារីសនឹងប្រឹងប្រល់ទៅតុលាការអន្តរជាតិយើងមានឱកាសយកទឹកដីយើងមកវិញយើងមានឱកាសការពារទឹកដីយើងមិនឲ្យបាត់បង់តោះខ្ញុំសូមរំលឹកបងប្អូនប៉ុណ្ណឹងថាកុំឲ្យបងប្អូនសង្ឃឹមតែមកលើពួកខ្ញុំបើក្នុងករណីបងប្អូនសង្ឃឹមមកលើពួកខ្ញុំសូមបញ្ជាក់ថាកុំសង្ឃឹមតែមកលើពួកខ្ញុំពួកយើងសង្ឃឹមលើគ្នាទៅវិញទៅមកពួកយើងដើរជាមួយគ្នាមិនមែនដើរតាមគ្នាទេមិនមែនដើរតាមគ្នាទេបើខ្ញុំស្លាប់បើពួកយើងស្លាប់គឺនៅក្បែរចំនួនកៅទៀតបើខ្ញុំស្លាប់បើខ្ញុំមានរួយកាលាបងប្អូនត្រូវបន្តយកកិច្ចពុះពៀងប៉ារីសប្រដំប្រោទៀមទៀតតថាមានកូកាក្នុងការដើរឲ្យតើណាបញ្ញុលនេះព្រោះខ្លាចជំនួមភាសាហ្នឹងមិនយល់នៅអ្វីដែលពួកខ្ញុំចង់បញ្យល់មិនយល់តាមទេមិនមែនបញ្យល់ដោយពួកខ្ញុំទេប៉ុន្តែមិនយល់នៅគំនិតនៃការបកស្រាយឥឡូវនិយាយអំពីប្រវត្តិសាស្ត្រហេតុអ្វីបានជាហត្ថលេខីត្រូវចុះហត្ថលេខាក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកន្លឹះទី1របបអតីតកាលសភាបញ្យល់ហើយព្រឹត្តិការណ៍អតីតកាលសភាបញ្យល់ហើយតែខ្ញុំសូមសួរបងប្អូនជាកន្លឹះទៅវិញហើយបងប្អូនបានត្រិះរិះពិចារណាហើយបងប្អូនបានសុចិត្តពលិកបានសរសេរត្រឡប់ទៅវិញផងជំនួមភាសាតើហត្ថលេខីដែលជាភាគីលោកហ៊ុនសែនជាស៊ីមហេងចម្រិនដែលដឹកនាំរបបរបស់គាត់ហៅថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាតើមានបរទេសណាខ្លះដែលជំនួមភាសាមើលឃើញច្បាស់នៅភ្នែកអាចសិក្សាជួយយល់អាចត្រិះរិះពិចារណាឃើញដែលនៅពីខាងក្រោយរៀបចំរដ្ឋាភិបាលលោកហ៊ុនសែនជាស៊ីមហេងចម្រិនប៉ែនសវណ្ណវៃផ្ពួលកម្ពុជាប្រជាធិបតេយ្យរបស់លោកពលពតអៀងសារីជាសពតជំនួមភាសា
ខ្ញុំសួរបន្តទៀតសុភាជួយចាប់ពលិសហើយអាចជួយបញ្ជាក់ដើម្បីឲ្យបងប្អូនសល់ពេលវេលាក្នុងការឆ្លើយជនរួមភាសាតើរបបដែលដឹកនាំដោយលោកហ៊ុនសែនជាស៊ីមហេងសុរិនអតីតលោកប៉ែនសវណ្ណក៏បានដឹកនាំរបបនឹងដែរតើរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលវ័យក្មេងរហមថ្ងៃ25ធ្នូ78ហើយឈ្នះបាន7មករា79វ័យ45ដល់ថ្ងៃវ័យប៉ែនក្រមលោកប៉ុលពតអ៊ីសារីជាសបនេះតើនរណាគេជាអ្នកផ្ដល់ជំនួយគ្រប់សពបែបយ៉ាងទាំងសេដ្ឋកិច្ចហិរញ្ញវត្ថុយោធាកងទ័ពលក្ខដើម្បីផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកប៉ុលពតតើមានបរទេសណាខ្លះសូមជួយសុភាបងប្អូនជនរួមភាសាណាចាំមើលសិនខ្ញុំមានយូអូនបងមានពិសេសរតនាសូមជួយបញ្ជាក់សំណួរឡើងវិញបន្តិចជនរួមភាសាតោះពីសំណួរបងសួរថាពីពេលដែលរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយលោកហ៊ុនសែនជាស៊ីមហេងសំរិទ្ធនេះបានដឹកនាំប្រទេសតាំងពី79រហូតដល់89គឺបានចាប់ដើមដឹកនាំប្រទេសជាផ្លូវការណាมันបានដឹកនាំទឹកដីខ្មែរទាំងស្រុងទាំងមូលទេដឹកនាំប្រហែលជា80ទៅ90%នៃទឹកដីខ្មែរទាំងមូលនេះតើក្រុមលោកហ៊ុនសែនជាស៊ីមហេងសំរិទ្ធប៉ែនសវណ្ណនេះតើនរណាគេជាអ្នកជួយឧបត្ថម្ភគ្រប់គ្រងទាំងសេដ្ឋកិច្ចរដ្ឋវត្ថុកងទ័ពនឹងជំនួយយោធាគ្រប់សពបែបយ៉ាងតើប្រទេសណាខ្លះដែលជន់រួមភាសាបានដឹងថាលោកហ៊ុនសែនជាស៊ីមេជំរិនហើយឥឡូវរហូតដល់ឥឡូវហ្នឹងគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនសខេងលោកហេងជំរិនកំពុងតែនៅតែសងគុណបរទេសនឹងទៅទៀតឬក៏ជន់រួមភាសាពិតជាអត់ដឹងមែនទៅពីអត់មានអ្នកឆ្លើយទេមានអ្នកឆ្លើយដូចជាមានយួននឹងសូវៀតណាហើយចាមានឆ្លើយជួននឹងសហភាពសូវៀតដែលមានសម្ព័ន្ធមិត្តរបស់ខ្លួនគឺប្រទេសដែលជាប្រទេសដែលជាសម្ព័ន្ធមិត្តនោះមានភាគច្រើនគឺជាអឺរ៉ុបខាងកើតដែលនៅពេលនោះមានតាំងពីពូឡូញហូឡង់មានយូហ្គោស្លាវីមានអីណាច្រើនផ្សេងទៀតហើយទាំងជាកូនស្រូវគីទាំងសេរីទាំងសេកឌីប្រទេសមួយចំនួនផ្សេងទៀតដែលជាសម្ព័ន្ធមិត្តគុំរៀបឯការរបស់ខ្លួនហើយបន្ទាប់ពីសហភាពសូវៀតត្រូវបានបំបែកទៅក៏ប្រទេសមួយចំនួនខំប្រឹងទាមទារឯករាជ្យដោយអ៊ុយក្រែនអញ្ចឹងខំប្រឹងទាមទារឯករាជ្យពីសហភាពសូវៀតហ្នឹងក៏ត្រូវសហភាពសូវៀតបៃរលាយប្រទេសខ្លះបៃឡើងរលាយតែម្ដងទោះបីយ៉ាងណាក៏ដោយជនរួមភាសាចិនទី1ឃើញហើយគឺប្រទេសយួននិងប្រទេសសហភាពសូវៀតរួមជាមួយនឹងប៉ូឡូញរួមជាមួយនឹងហូឡង់អីជាដើមផងដែលបានអារម្មណ៍ខាងកើតផងដែលបានចូលរួមជាសម្ព័ន្ធមិត្តជាមួយនឹងអាយុនដើម្បីវាយបំបែកកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកប៉ុលពតអៀងសារីជនរួមភាសាសំណួរបដដែលប៉ុន្តែបដូរឆ្នាំពីឆ្នាំ1975ដល់ឆ្នាំ1979តើរបបព្រៃម៉ាគីនេះស្ដាប់ឲ្យចប់ណាតើរបបព្រៃម៉ាគីនេះស្ដាប់ឲ្យត្រូវណាបងប្អូនកុំច្រឡំខ្ញុំសួរនឹងប្រយ័ត្នស្ដាប់មិនត្រូវតើរបបព្រៃម៉ាគីនេះដែលមានការដឹកនាំដោយខ្មែរក្រហមយួនខ្មែរក្រហមយួនសូវៀតព្រៃម៉ាគីនេះស្ដាប់ថាកត់ព្រៃម៉ាគីនឹងឲ្យជាប់ណាព្រៃម៉ាគីមានដូចជាខ្មែរក្រហមយួនគឺបានយួនជាអ្នករៀបចំខ្មែរក្រហមយួនសូវៀតគឺយួនសូវៀតជាអ្នករៀបចំ
បាននេះក្រុមហ្នឹងវាមានក្រុមផ្សេងគ្នាណាមើលពីចម្ងាយឃើញតែខ្មែរក្រហមមូលសុទ្ធទេប៉ុន្តែអង្គុយបំបែកខ្មែរក្រហមណាគឺមានខ្មែរក្រហមក្រហមចិនណាមានខ្មែរក្រហមក្រហមយួនសូវៀតចិនតែមានចេះទៀតមានខ្មែរក្រហមក្រហមយួនសូវៀតចិនមានខ្មែរក្រហមជាខ្មែរអ៊ីស្រាអាខ្មែរក្រហមក្រហមសៀមបាទនេះសៀមគឺជាអ្នករៀបចំមានខ្មែរក្រហមក្រហមបារាំងមានបារាំងជាអ្នករៀបចំទៀតខ្មែរក្រហមណាបារាំងគ្រប់គ្រងពេញទំហឹងហើយនឹងមានខ្មែរក្រហមជាខ្មែរដែលខិតខំប្រឹងប្រែងតស៊ូចូលព្រៃដើម្បីការពារសម្ដេចអ៊ុស័យហនុដោយមិនបានខ្វល់មិនបានដឹងមិនបានឮថាខ្មែរក្រហមនៅពីខាងក្រោយដោយយួនដោយយួនសូវៀតដោយចិនដោយចិនយួនសូវៀតដោយបារាំងដោយសៀមអត់ដឹងទេដឹងតែពីចូលកាន់កំភ្លើងចូលព្រៃប៉ុន្តែជួបឯជាយ៉ាងមានខ្មែរក្រហមផ្សេងទៀតមានខ្មែរសខ្មែរលឿងខ្មែរស៊ីជំពូអីជាដើមមានខ្មែរយួនរំដោះខ្មែរមានខ្មែរវៀតកុងមានខ្មែរវៀតវិញខ្ញុំសុំស្លេះទុកអានោះវាល្អជាងអានោះទៅទៀតប៉ុន្តែខ្ញុំចង់សួរបែបនេះទេតើខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកពលពតអៀងសារីខៀវសំផនដែលមាននិន្នាការទៅចិននិយមតើធ្វើសង្គ្រាមពីឆ្នាំ75 79នេះធ្វើសង្គ្រាមប្រឆាំងនឹងនរណាខ្លះតើខ្មែរក្រហមនិយមចិនឬក៏ខ្មែរក្រហមចិននិយមដឹកនាំដោយលោកពលពតអៀងសារីខៀវសំផនមានការគ្រប់គ្រងពីបារាំងកុំភ្លេចណាថាខ្មែរក្រហមពលពតអៀងសារីខៀវសំផននេះមានការគ្រប់គ្រងពីបារាំងមានការគ្រប់គ្រងរៀបចំបង្កើតឡើងដោយចិននិងទទួលបានអាសនៈទទួលបានកៅអីអង្គការសហប្រជាជាតិតើខ្មែរក្រហមពលពតអៀងសារីខៀវសំផននេះធ្វើសង្គ្រាមប្រឆាំងនឹងប្រទេសណាធ្វើសង្គ្រាមប្រឆាំងនឹងខ្មែរក្រហមដែលគ្រប់គ្រងដោយប្រទេសណាខ្លះសូវៀតតើខ្មែរក្រហមពលពតអៀងសារីខៀវសំផនដែលគ្រប់គ្រងដោយចិនអាមេរិកគ្រប់គ្រងដោយចិនដោយបារាំងដោយមានការគ្រប់គ្រងពីសៀមទៅផងតើធ្វើសង្គ្រាមប្រឆាំងនរណាខ្លះមានទាំងអាសនៈអង្គការសហប្រជាជាតិទៀតជំនួសភាសាខ្មែរក្រហមដែលដឹកនាំរបប3ឆ្នាំ8ខែ20ថ្ងៃដោយក្រុមលោកពលពតអ៊ីងសេរីខៀវសំផនកុំភ្លេចថាខ្មែរក្រហមនេះមិនមែនមានតែខ្មែរក្រហមពលពតអ៊ីងសេរីខៀវសំផនទេដែលដឹកនាំរបប3ឆ្នាំ8ខែ20ថ្ងៃណាគឺមានខ្មែរក្រហមយួនមានខ្មែរក្រហមយួនសូវៀតមានខ្មែរក្រហមចិនមានខ្មែរក្រហមបារាំងមានខ្មែរក្រហមសៀមឡាមានខ្មែរក្រហមជាខ្មែរក្រហមសម្ដេចសែនុមានខ្មែរក្រហមជាហ៊ូយុនហ៊ូនឹមខៀវសំផនមានខ្មែរក្រហមជាពលពតអ៊ីងសារីនួនជាតមុកមានខ្មែរក្រហមជាលោកហ៊ុនសែនជាស៊ីមហេងសំរិទ្ធអីជាដើមនឹងខ្មែរក្រហមក៏គួរក្តីប៉ុន្តែឥឡូវនេះខ្ញុំសួរថាខ្មែរក្រហមដែលមាននិន្នាការចិននិយមខ្មែរក្រហមដែលមានការគ្រប់គ្រងពីបារាំងពីចិនពីប្រទេសអាស៊ានសៀមហើយមានអាសនៈអង្គការសហប្រជាជាតិធ្វើសង្គ្រាមប្រឆាំងនឹងប្រទេសណាធ្វើសង្គ្រាមប្រឆាំងនឹងខ្មែរក្រហមដែលគ្រប់គ្រងដោយប្រទេសណាសុភាមានឃើញបងប្អូនឆ្លើយទេចាបងប្អូនជំនុំមិសាបានឆ្លើយគឺរបបប្រៃម៉ាគីខ្មែរក្រហមខ្ញុំបានចាំបន្តិចខ្ញុំសូមអានសិនគឺប្រឆាំងយួនហើយនិងសហភាពសូវៀតគឺប្រឆាំងយួនសូវៀតនិងសម្ព័ន្ធមិត្តរបស់សូវៀតជំនុំភាសាអញ្ចឹងសរុបមកវិញសរុបជូនបងប្អូនជំនុំភាសាមកវិញថា
របប3ឆ្នាំ8ខែ20ថ្ងៃនេះគឺជាសង្គ្រាមរវាងខ្មែរក្រហមដែលចិនជាអ្នករៀបចំយ៉ាងសុតសាតប្រឆាំងនឹងខ្មែរក្រហមដែលយួនជាអ្នករៀបចំយ៉ាងសុតសាតសុតដូចគ្នាមួយយួនរៀបចំមួយកំ ple ទាំងកងទ័ពទាំងជំនួយសេដ្ឋកិច្ចហិរញ្ញវត្ថុជំនួយនានាមួយគឺគ្រប់គ្រងដោយចិនសុតសាតពីរគឺខ្មែរក្រហមដែលគ្រប់គ្រងដោយចិននិងសៀមបូកជាមួយនឹងសម្ព័ន្ធមិត្តបារាំងប្រឆាំងជាមួយនឹងខ្មែរក្រហមដែលគ្រប់គ្រងដោយយួននិងសូវៀតរួមជាមួយនឹងសម្ព័ន្ធមិត្តរបស់សហភាពសូវៀតជនរួមភាសាដូច្នេះសង្គ្រាម3ឆ្នាំ8ខែ20ថ្ងៃមិនមែនជារបស់លោកពលពតអៀងសារីខៀវសុផនតែម្ដងឯងទេគឺជាសង្គ្រាមដែលធ្វើឡើងរវាងលោកហ៊ុនសែនជាស៊ីមេនរិនប៉ែនសវណ្ណនិងលោកកុយធក់និងមនុស្សមួយចំនួនផ្សេងទៀតដែលត្រូវបានខ្មែរក្រហមយកទៅប្រហារជីវិតនៅទសវត្សរ៍នៅចុងឆ្នាំ1977-78ដែលធ្វើឲ្យក្រុមលោកហ៊ុនសែនត្រូវតែរត់ភៀសខ្លួនទៅពងយួនបាត់អ្នកថាឬក៏យួនជាអ្នករៀបចំដើម្បីមកវាយយកកម្ពុជាគឺមកដណ្ដើមមកឈ្លានពានដើម្បីខ្មែរនេះគឺភាគីខ្មែរម្ខាងទៀតអ្នកថាប៉ុន្តែទោះបីជាអ្នកណាថាក៏ដោយការពិតមានតែមួយទេជនរួមជាថាគឺយួនពិតជាបានមកធ្វើសង្គ្រាមបំផ្លាញពូជអមោខ្មែរប្រឡាយពូជសាសន៍ខ្មែរបញ្ជូនកងទ័ពវ៉ាល់សែនចូលទៅដីខ្មែរដើម្បីកំទេចពូជអមោយើងហើយឈ្លានពានយកទឹកដីយើងការពិតមានតែមួយទេចិននិងយួនគឺឈ្លោះគ្នានៅទឹកដីខ្មែរការពិតមានតែមួយទេយួនសូវៀតឈ្លោះគ្នាជាមួយចិនអាមេរិកបារាំងនៅទឹកដីខ្មែរការពិតមានតែមួយទេគឺពូជអមោយើងជាពូជអមោដែលកំសត់បំផុតនៅលើផែនដីក្នុងចំណោមជនជាតិដ៏សែនកំសត់គឺពួកយើងអត់ដឹងអីសោះគេលៀសពណ៌យើងជាយួនយកជួនទៅសម្លាប់ស្លាប់តែខ្មែរយកចិនទៅសម្លាប់ស្លាប់តែខ្មែរយកអាមេរិកបារាំងសៀមយកបរទេសទៅសម្លាប់ស្លាប់តែខ្មែរយកពួកក្បត់ជាតិយកទៅសម្លាប់ប៉ុន្តែស្លាប់តែអ្នកសូត្រង់យកពួកដែលបង្កើតចលនាអភិគមបំផ្លាញខ្មែរយកទៅសម្លាប់ប៉ុន្តែតាមពុតសម្លាប់តែខ្មែរសូត្រង់សម្លាប់តែប្រសង់សូត្រង់សម្លាប់តែអាចារ្យសម្លាប់តែបណ្ឌិតអ្នកប្រាជ្ញដែលសូត្រង់សម្លាប់តែម៉ែឪបងប្អូនរបស់យើងដែលជាអ្នកស្នេហាជាតិគឺពួកគេជាអ្នករៀបចំក្បួនសម្រាប់ខ្មែរជនរួមភាសាពួកគេទេដែលជាអ្នករៀបចំក្បួនបំផ្លាញពូជអម្បូរយើងពួកគេចង់ប្លន់យកទឹកដីយើងចឹងគេត្រូវសម្រាប់ម្ចាស់ផ្ទះគេត្រូវសម្រាប់ពូជអម្បូរដែលចេះច្បាប់ដែលយល់ច្បាប់តែជឿដែលសិក្សាជ្រៀងយល់អំពីប្រវត្តិសាស្ត្រគឺពួកគេបំផ្លាញពួកយើងគឺបំផ្លាញដោយប្រព្រឹត្តនៅអង្គការប្រជាមនុស្សជាតិអង្គការបល័យប្រជាអង្គការសង្គ្រាមគឺគេធ្វើយ៉ាងណាឲ្យពួកខ្មែរផុតហើយការសម្លាប់ប្រឡាយពួកសាសខ្មែរនេះមិនមែនគេសម្លាប់សភាទេគឺគេសម្លាប់អ្នកណាដែលអាចដឹកនាំខ្លួនឯងបានដែលអាចដឹកនាំគ្រួសារបានដែលអាចដឹកនាំភូមិឃុំស្រុកខេត្តដែលអាចដឹកនាំក្រុមហ៊ុនដែលអាចដឹកនាំប្រទេសបានគឺគេរើសណាគេរើសអ្នកណាដែលអាចដឹកនាំវត្តបានដឹកនាំមន្ទីរដឹកនាំស្ថាប័ននានាបានគេយកទៅសម្លាប់គឺគេចម្រាញ់ទាំងអស់ជនរួមភាសានរណាក៏ជាប់ពាក់ព័ន្ធជាមួយយួនដែរលោកហ៊ុនសែនរាល់ថ្ងៃក៏ជាប់ពាក់ព័ន្ធជាមួយយួនដែរអញ្ចឹងពួកគេមានឱកាសហើយថាមានតែយកពួកយួនទៅសម្លាប់ទីបំផុតគឺសម្លាប់អ្នកស្នេហាជាតិតែប៉ុណ្ណោះអ្នកស្នេហាជាតិនៅពេលដែលប្រទេសមានសង្គ្រាមទៅរកយួនឲ្យជួយគឺជារឿងរបស់អ្នកស្នេហាជាតិពីព្រោះខ្លួនដឹងថាធ្វើសង្គ្រាមជាមួយចិនមិនអាចប្រើតែខ្លួនឯងត្រូវតែប្រើយួនប្រើសូវៀតអញ្ចឹងនៅក្នុងអ្នកដែលត្រូវបានគេយកទៅសម្លាប់តែចូលទៅពឹងយួនដែលរកយួនឲ្យជួយគឺមានអ្នកស្នេហាជាតិច្រើនណាស់មិនមែនអ្នកដែលត្រូវរស់យួនឲ្យជួយឲ្យជួយសឹកតែជាអ្នកក្បត់ទៀតទេមិនមែនទេលើកលែងតែពួកដែលយួនជាអ្នករៀបចំពួកដែលយួនរៀបចំអាហ្នឹងគឺពួកនឹងហើយជាពួកដែលយួនរៀបចំនឹងហើយដែលធ្វើឲ្យខ្មែររលាយប៉ុន្តែអ្នកដែលពឹងយួនអ្នកដែលរត់ទៅរស់យួនសូវៀតឲ្យជួយមិនមែនសឹកតែជាអ្នកក្បត់ទៀតឡើយ
ដូចគ្នាអ្នកដែលទៅពឹងចិត្តឲ្យជួយពីព្រោះដឹងថាបៃជាមួយយូរសូវៀតបៃជាមួយអាមេរិកមិនអាចប្រើខ្លួនឯងបានខ្លួនទៅពឹងចិនការទៅពឹងចិននេះមិនមែនសុទ្ធតែជាអ្នកក្បត់ជាទេមានអ្នកសាហាជាតិព្រោះខ្លួនចង់មិនអោយនៅក្រោមអាណានិគមអាមេរិកដូចគ្នាអ្នកដែលទៅពឹងអាមេរិកបារាំងឲ្យជួយគឺពួកគេសង្ឃឹមថាខ្មែរនឹងរស់អញ្ចឹងមិនមែនអ្នកដែលពឹងអាមេរិកសុទ្ធតែជាអ្នកក្បត់ជាទេគឺគាត់ស្រឡាញ់ជាតិប៉ុន្តែដើម្បីប្រឆាំងចិនយួនសូវៀតនៅទសវត្សរ៍50ដល់90ពួកទសវត្សរ៍50ដល់90អ្នកដែលតស៊ូទៅពឹងអាមេរិកទៅពឹងបារាំងទៅពឹងសម្ព័ន្ធមិត្តទីអាតូរបស់អាមេរិកគឺមានអ្នកសាហាជាតិច្រើនណាស់ប៉ុន្តែដោយសារតែយើងវិញអញ្ចឹងខ្មែរយើងវិញអញ្ចឹងខ្មែរយើងងាយគេលៀបពួនណាស់គ្រាន់តែឯងនិយាយល្អពីអាមេរិកគេថាឯងនឹងពួកចក្រពត្តិឯងនិយាយល្អពីយួនថាឯងក្បត់ជាខ្មែរជាអាយ៉ងយួនឯងនិយាយល្អពីចិនថាឯងនឹងពួកកុម្មុយនីសខ្មៅពួកម៉ៅសេទុងជនរួមភាសាយើងចាញ់បោកគេនឹងទស្សវត្ស50ដល់90 40ឆ្នាំនេះលំមុំចែកស្អប់ហើយសង្គ្រាមនៅកម្ពុជាហត្ថលេខីទាំងអស់ដែលចុះហត្ថលេខាដែលមកសងខ្មែរពួកគេមិនមែនមកធ្វើជាសាក់ស្អីទេគឺពួកគេបានសារភាពថាពីទស្សវត្ស50ដល់90ជាពិសេសដែលខ្ញុំបានលើកឲ្យបងប្អូនជួយឆ្លើយខាងដើមថារបបប្រជាសាធិស្ទីមហេនទរុនពី7989គឺយួនសូវៀតជាអ្នករៀបចំទាំងអស់របបពី7579គឺយួនចិនសូវៀតបារាំងនិងសៀមជាអ្នករៀបចំរបបពីឆ្នាំ7075គឺអាមេរិកបារាំងស៊ីអាតូជាអ្នករៀបចំរបបពីឆ្នាំ50ជាពិសេសក្រោយបារាំងប្រគល់ឯករាជ្យឲ្យខ្មែរ9វិច្ឆិកាឆ្នាំ1953នោះរហូតដល់ឆ្នាំ1969ឆ្នាំ1970គឺជាចំនួនដែលបង្កើតហៅថាសង្គ្រាមភូមិសាស្ត្រនយោបាយគឺវាជាសង្គ្រាមភូមិសាស្ត្រនយោបាយដែលខ្មែរសម្ដេចចនុភៀមតរចិនឯខ្មែរមកភាគីពួកខ្មែរអ៊ីស្រាអែលពួកខ្មែរអនុជិតដែលដឹកនាំដោយសឺនមកវិញប្រឆាំងនឹងបារាំងហើយក្រោយមកគឺប្រឆាំងនឹងអាមេរិកគឺជាក្រុមដែលយួនជាអ្នករៀបចំទាំងស្រុងហើយក្រោយមកទៀតយើងមានភាគីកៅអំពីគណៈបកកុម្មុយនីសកម្ពុជាដឹកនាំដោយសឺនមកវិញបច្ចុប្បន្នដឹកនាំដោយលោកហ៊ុនសែននេះគឺវាមានចលនាបះបោដតីជាច្រើនទៀតប្រឆាំងនឹងសម្ដេចចនុប្រឆាំងចិនដោយមានក្រុមលោកលន់ដល់ប្រងកាសិនតាក់លន់តាមជាដើមប្រឆាំងនឹងពួកម៉ៅសេទុងតែប្រឆាំងនឹងចិនប្រឆាំងនឹងយួនប្រឆាំងនឹងសហភាពសូវៀតប្រឆាំងនឹងពួកកុម្មុយនីសដែរការហើយមករណបជាមួយនឹងអាមេរិកដូច្នេះហត្ថលេខីទាំងអស់ដែលចុះហត្ថលេខាក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺពួកគេជាប់ពាក់ព័ន្ធនឹងការបង្កើតរបបអឌិតកាលនិងព្រឹត្តិការណ៍អឌិតកាលដែលធ្វើឲ្យកើតមានជនភៀសខ្លួនជនប្រាក់ដោទីកន្លែងនិងជនភៀសសឹកម្ដងទៀតបងប្អូនស្ដាប់មួយឃ្លានេះយល់ទៅបបែកដោយសារតែពួកគេជាប់ពាក់ព័ន្ធនឹងសង្គ្រាមតាំងពីក្រោយបារាំងដកចេញទៅភៀសគីខ្មែរមកខាងទៅរត់ចិត្តឲ្យជួយខ្មែរមកខាងទៅរត់យួនវៀតកុងវៀតមីឲ្យជួយខ្មែរមកខាងទៅរត់អាមេរិកឲ្យជួយខ្មែរមកខាងទៅរត់សៀមបង្កើតខ្មែរអេសរ៉ាឲ្យជួយទីបំផុតភៀសគីបរទេសទាំងអស់សុទ្ធតែជាប់ពាក់ព័ន្ធនឹងការបង្កើតនៅសង្គ្រាមភូមិសាស្ត្រនយោបាយហើយធ្វើឲ្យរបបដឹកនាំនៅកម្ពុជាខ្លាយទៅជារបបផ្ដាច់ការគុំរិះសក្តិភូមិដែលមានលក្ខណៈកាសាហាវมันខ្វះទេនៅលើផែនដីគេមានប្រទេសគេដឹកនាំតាមបែបគុំរិះដែរការសក្តិភូមិប៉ុន្តែវាអត់កាសាហាវខ្លាំងដូចខ្មែរទេខ្មែរហ៊ានតែដឹកនាំតាមបែបគុំរិះដែរការសក្តិភូមិកម្ពុជាស្ថិតក្នុងចំនួនភូមិតាមយោបាយគឺគេនឹងលៀបពណ៌ខ្មែរតែជាយួនយល់ទៅសម្រាប់ទីបំផុតគឺក៏កើតនៅឧក្រិដ្ឋកម្មប្រល័យពូជសាសន៍យកចិនទៅសម្លាប់យកអាមេរិកទៅសម្លាប់យកសៀមទៅសម្លាប់តែស្លាប់តែខ្មែរទេសូមជម្រាបតែស្លាប់តែខ្មែរទេទៅហើយថាមានចិនមួយចំនួនស្លាប់ដែរប៉ុន្តែមិនមែនស្លាប់ចិននៅស្រុកចិនទេវើយគឺចិនដែលមានកំណើតដូនតា
នៅស្រុកខ្មែរយកយួនទៅសម្រាប់ត្រូវហើយថាមានយួនពិតជាមានយួនស្រាប់មែនក៏ប៉ុន្តែមិនមានយួននៅស្រុកយួនទេវៃគឺយួននៅស្រុកខ្មែរយួនដែលមានប្រកោពុយពងនៅជាមួយយើងជាខ្មែរទៅហើយពួកគេគ្មានដីនៅស្រុកយួនទេអាយួនដែលមកដើម្បីប្រឡប់នឹងអាយួនមកបដោះអាសនអាយួននៃកុមជននឹងអានឹងមិនមែនទេពួកនឹងស្លាប់តិចណាព្រោះពួកនឹងវាមានចតុលវាមកនឹងមកដើម្បីបង្កើតឲ្យមានចរន្តនយោបាយនានាទៅហើយបន្ទាប់មកគឺវារត់ចេញទៅវិញហើយគេយកយួននៅស្រុកខ្មែរប្រពោះគេដឹងថាយួននៅស្រុកខ្មែរក៏ឆ្លងខ្មែរដែរសូមបញ្ជាក់ឡើងវិញកំបែងចែកយួនឲ្យច្បាស់ឲ្យជនរួមវិសាក្រាប់ឲ្យយល់មានយួនជាច្រើនដែលកើតនៅដូនតារបស់គាត់កើតនៅស្រុកខ្មែរគាត់គ្មានដីនៅស្រុកខ្លួនទេទៅដល់យួនក៏យួនអត់ឲ្យអត់ទទួលស្គាល់ដែរខ្ញុំបញ្ជាក់ឡើងវិញបើបងប្អូនចង់ដឹងទៅរកខ្លួនឯងហើយបើថាក្រមិនឃើញមកសួរខ្ញុំខ្ញុំនាំជូនបងប្អូនទៅកំពង់ឆ្នាំងហ្មងគឺថាដែររដ្ឋាភិបាលខ្មែរប្រកាសឲ្យយួនឡើងគោកនោះគឺយួនជាច្រើនដែលត្រូវបានរដ្ឋមន្ត្រីបកគលមិនមែនជាមន្ត្រីទេគឺបកគលដែលពាក់ស្លាកមន្ត្រីមួយចំនួនធ្វើបាបពួកគាត់រហូតដល់ពួកគាត់ត្រូវរត់ទៅស្រុកយួនពេលទៅស្រុកយួនយួនអត់ទទួលស្គាល់អត់ទេទី1ក៏អត់មានសម្បត្តិកំណើតជាយួនទេព្រោះគាត់កើតដូនតារបស់គាត់កើតនៅស្រុកខ្មែរតាំងពីសម័យបារាំងម្ល៉េះអញ្ចឹងគាត់មិនអាចត្រឡប់ទៅស្រុកយួនបានទី2ពេលដែលគាត់ទៅដល់ស្រុកយួនគឺយួនអត់មានទទួលខុសត្រូវចំពោះពូចាស់ទេបើទោះបីជាយួនដឹងថាជាពូចាស់ជាឈាមជ័រយួនក៏ប៉ុណ្ណេះតែគេមិនទទួលទំនុកបម្រុងទេយួនដេញពួកគាត់ត្រឡប់មកស្រុកខ្មែរវិញទីបំផុតគាត់មកនៅស្រុកខ្មែរវិញហើយមានម្នាក់ក្នុងមានម្នាក់ក្នុងចំណោមនោះគឺជាកូនសិស្សរបស់ខ្ញុំដែលខ្ញុំបង្រៀនអង់គ្លេសឆ្នាំ2002-2003ខ្ញុំមិនបានចាប់អារម្មណ៍សោះថាគាត់ជាកូនយួនឥឡូវនេះគាត់ជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរគាត់បង្រៀនកូនខ្មែរឲ្យចេះដឹងហើយគាត់បណ្ដុះកូនខ្មែរឲ្យខ្លាចជាអ្នកចេះដឹងមួយចំនួនធំទៅហើយនៅខេត្តកំពង់ឆ្នាំងពេលដែលខ្ញុំត្រឡប់មកដល់ខ្ញុំជួបជាមួយគាត់ហើយចាប់ដើមតែចេះគ្នាទើបដឹងថាយួនមួយចំនួនដែលជាយួនមានកំណើតកើតជានៅទីនេះក៏គាត់ស្រឡាញ់ខ្មែរដែរគាត់មិនបានបំភ្លេចទឹកដីខ្មែរហើយគាត់ក៏មិនបានបំភ្លេចនៅគុណូបការៈរបស់ទឹកដីនេះដែរគាត់បែរតែជាខំប្រឹងពេលទំនេររបស់គាត់ប្រឆ្លៀតដើរបង្រៀនកូនខ្មែរកុំឲ្យល្ងង់ឲ្យចេះអក្សរខ្មែរមិនមែនបង្រៀនអក្សរយួនទេគឺបង្រៀនអក្សរខ្មែរឲ្យកូនខ្មែរចេះដូចតែកូនចៅចិនមួយចំនួនអញ្ចឹងកូនចៅចិនមួយចំនួនដូចជាលោកតាអានជូលៀងខំប្រឹងសិក្សាស្រាវជ្រាវអំពីអក្សរថ្មឲ្យយកមកបង្រៀនកូនខ្មែរខ្លាចកូនខ្មែរភ្លេចខ្លួនគាត់ជាកូនចៅចិនប៉ុន្តែគាត់បែរទៅជាសរសេរសាររឿងរឿងបាក់អក្សរខ្មែរហើយខំប្រឹងដើរបណ្ដុះបណ្ដាលទៅបង្រៀនបណ្ឌិតបង្រៀនបណ្ឌិតខាងអ្នករយវិជានៅឯសាកលវិទ្យាល័យវិចិត្រសិល្បៈគាត់ទៅបង្រៀនកូនខ្មែរឲ្យខ្លាចទៅជាបណ្ឌិតអ្នកប្រាជ្ញហើយគាត់ឥឡូវវាកាត់ខួរក្បាលនៅប្រទេសបារាំងគាត់មកវិញគាត់មកស្រុកខ្មែរនៅសប្តាហ៍នេះហើយហើយគាត់ថាគាត់នឹងជួបពួកខ្ញុំបានម្ដងទៀតមិនដឹងថាតើអាយុសង្ខាររបស់គាត់នឹងនៅសល់ប៉ុណ្ណាប៉ុន្តែទៅស្ដាប់ពាក្យគាត់គាត់ថាគាត់ខំប្រឹងចំណាយមកជីវិតរបស់គាត់សរសេរជាភៅទុកឲ្យខ្មែរអានសរសេរអំពីអ្វីដែលជារបស់ខ្មែរគាត់ថែមទៅប្រាប់ពួកយើងថាបើខ្មែរបច្ចុប្បន្នមិនស្គាល់អំពីវប្បធម៌ខ្លួនឯងទេតើអនាគតខ្មែរនឹងស្គាល់វប្បធម៌ដែរទេបើខ្មែរបច្ចុប្បន្នមិនស្គាល់វប្បធម៌ខ្លួនឯងទេតើអនាគតខ្មែរនឹងដឹងខ្លួនយ៉ាងម៉េចតើខ្មែរនឹងជួយខ្លួនឯងយ៉ាងម៉េចតើខ្មែរនឹងមានអ្វីជួយខ្លួនឯងអក្សរនិយាយមិនត្រូវខ្ទង់សរសេរមិនត្រូវបន្ទាត់វប្បធម៌ខ្លួនឯងផ្ទៃអររលីងមិនដឹងជាបាត់ក្រុមវងរងបច្ឆារបានឡាំលាវយ៉ាងម៉េចមិនដឹងសំឡោសំឡុកខ្លួនឯងយ៉ាងម៉េចមិនដឹងប្រពៃណីខ្លួនឯងយ៉ាងម៉េចទេតើខ្មែរ20 30ឆ្នាំទៀតតើមានប្រពៃណីជំនាញទ្រលាប់ដែរទេ
ការនិពន្ធចម្រៀងជាតាខស្រែកពួកយើងគេតែនិពន្ធតែប្រែតែប្រាស់គ្មានរូបមន្តអញ្ចឹងទីបំផុតគេមកសួរថាអ្នកឯងជាខ្មែរនោះអ្នកឯងយកអ្វីទៅសួរជាគោលយើងមករស់អាកលក្ខណៈទៅនិយាយប្រាប់គេថាយើងជាខ្មែរយកអីជាគោលរបស់មានបង្កើតតែយើងមានជាបាត់កំណាបាត់ពាក4ពាក6ពាក7ពាក8ពាក9ពាក10យើងមានបាត់នានាយើងស្រួលប្រាប់គេណាថានេះខ្ញុំជាខ្មែរខ្ញុំមានផោះតាំងខ្ញុំមានសាក់សិខ្ញុំមានអំណាចខ្ញុំមានក្បួនច្បាប់ជាជាជនរួមភាសាដូច្នេះពួកយើងមិនត្រូវប្រឆាំងពីព្រោះតែពួកយើងគ្រាន់តែមានសំនៀងសំណោផ្សេងគ្នាមានពួកអបោផ្សេងគ្នាហើយពួកខ្ញុំប្រើជនរួមភាសាមិនមែនជារឿងដោយអចេតនាទេជារឿងដែលបានសិក្សាជ្រាវយល់ច្បាស់ណាស់អាខ្មែរមិនត្រូវសម្រាប់គ្នាទៀតទេចាញ់មកគេហើយគេថាយើងជាយួនយកយួនទៅសម្រាប់ចិនយកចិនទៅសម្រាប់អាមេរិកបារាំងយកស្ពៀបទៅសម្រាប់តែគេយកតែខ្មែរទៅសម្រាប់ទេដូច្នេះប្រឡប់មកវិញអ្វីដែលពួកយើងកំពុងចែករំលែកថាហត្ថលេខីទាំងអស់ចុះហត្ថលេខាមិនមែនពួកគេមកធ្វើជាទាយកមិនមែនពួកគេមកធ្វើសាក់ស្រីឡើយពួកគេមកបំពេញកាតព្វកិច្ចសុភាជួយបញ្ជាក់កន្លែងកាតព្វកិច្ចមួយចំនួននៅទូទាំងដំណាក់កាលអន្តរកាលកតបកិច្ចមួយចំនួននៅក្នុងកិច្ចព្រមព្រៀងកតនៈអធិបតីឯករាជ្យបូរណភាពនិងកតបកិច្ចមួយចំនួននៅក្នុងសេចក្តីថ្លែងការណ៍ការសារនៃការកសាងកម្ពុជាឡើងវិញគឺកន្លឹះតែគេរៀបចំជនភៀសខ្លួនកន្លឹះតែរៀបចំជនភៀសខ្លួនដើម្បីអាចរៀបចំជនភៀសខ្លួនបានសុភាទី1សូមឲ្យសុភាជួយរំលឹកទៅលើរឿងឧបសម្ព័ន្ធទី2បើពួកគេមិនអាចរៀបចំដំណាក់កាលអន្តរកាលឧបសម្ព័ន្ធទី2ចាប់សពទេមិនអាចឲ្យមានការរៀបចំជនភៀសខ្លួនបានឡើយតែសុភាសួរបងជំនាញចាក់កិនទៅនឹងការរៀបចំជនភៀសខ្លួនត្រង់ភៀសខ្លួនត្រង់ទីធំណាអ្វីបានជាមានការរៀបចំជនភៀសខ្លួនត្រង់ទីធំហើយចុះហេតុអ្វីបានជាដើម្បីអាចរៀបចំជនភៀសខ្លួនបានទៅតែអនុវត្តនៅអបអរសាទរទី2សូមជួយជ្រាបបងប្អូនជនរួមភាសាអញ្ចឹងនៅត្រង់កន្លឹះនៃការនេះខ្ញុំបង្ហាញបន្តិចអ្វីដែលពួកយើងជជែកទៅតែភាគទី5ចំណុចថាមួយបន្ទាត់ទេគឺត្រង់ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងដែលមាននៅមាត្រាទី19និងមាត្រាទី20ចុះតើតើឥឡូវបងប្អូនជនភាសាបានឆ្លើយជាមួយគ្នាហើយថាវាគឺជាកតបកិច្ចវាគឺជាការសន្យាសល់នូវជំយោស្អាតមិនមែនជាសាក់ស្អីទេអញ្ចឹងដើម្បីជាការបង្ហាញថាការសន្យាតើសន្យានៅត្រង់ចំណុចណាខ្លះរឿងរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាគឺនេះយើងត្រូវមកមើលនៅត្រង់ឧបសម្ព័ន្ធទី2ព្រោះរឿងរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាបើគ្មានការអនុវត្តឧបសម្ព័ន្ធទី2បានត្រឹមត្រូវទេគឺมันអាចរៀបចំជនភៀសខ្លួនមកវិញដោយស្ម័គ្រចិត្តសន្តិវិធីនីតិវិធីមកវិញដោយមានការគោរពសិទ្ធិមនុស្សឬក៏នៅក្នុងរឿងជនភៀសខ្លួនគេនិយាយថាការវិលត្រឡប់មកវិញក្នុងទ្រង់ទ្រាយធំអញ្ចឹងលុះត្រាតែមានការអនុវត្តការដកកងកម្លាំងការឈប់បាញ់គ្នានិងវិធានការពាក់ព័ន្ធដែលមានទាំងអស់12មាត្រា12មាត្រានេះគឺធ្វើឲ្យខ្មែរមានឯករាជ្យភាពភាគីខ្មែរដែលខិតខំរាយរាប់របបពួកគេដែលមានការជាប់ពាក់ព័ន្ធនោះគឺពួកគេនឹងមានឯករាជ្យភាពពួកគេនឹងបបងនៅជំនួយយោធាសម្ភារៈយោធាទីប្រឹក្សានយោបាយលែងទទួលយកជំនួយយោធាសម្ភារៈយោធាពីភាគីបរទេសដើម្បីឲ្យមានចំនួនតទៅទៀតនេះបងប្អូនជនរួមភាសា
មាត្រាទី7ទំព័រ200បានបញ្ជាក់ថាការបញ្ឈប់ជំនួយយោធាពីខាងក្រៅដល់ភាគីកម្ពុជាទាំងអស់គឺបញ្ឈប់ទាំងជំនួយយោធាហើយភាគីខ្មែរសន្យាថាមិនទៅរកនៅជំនួយយោធាហ្នឹងឡើងវិញនេះបងប្អូនចាំអាន3ចំណុចទេប៉ុន្តែគឺជាក្បួនបង្កើតឯករាជ្យសន្តិសុខសន្តិភាពបញ្ចប់នៅសង្គ្រាមបែបឈ្លានពានពីបរទេសគ្រប់ប្រភេទទាំងអស់ហើយនេះគឺជាអ្វីដែលបរទេសបានធ្វើការសន្យាការពិនិត្យបញ្ជាក់ពីការដកចេញពីកម្ពុជានឹងមិនមានការវិលត្រឡប់នៃកងកម្លាំងបរទេសគ្រប់ប្រភេទទាំងអស់កុំភ្លេចកងកម្លាំងបរទេសគ្រប់ប្រភេទទាំងអស់កុំឃើញតែបរទេសណាមួយបញ្ចេញមុខជាសាធារណៈឬក៏គ្រាន់តែបងប្អូនប្រើភ្នែកឃើញហើយថាបរទេសនោះគឺជាបរទេសមកឈ្លានពានខ្មែរហើយសង្កត់ធ្ងន់តែបរទេសនោះមួយឲ្យសោះណាច្បាប់អន្តរជាតិបានបញ្ជាក់ហើយគឺកងកម្លាំងបរទេសគ្រប់ប្រភេទទាំងអស់ពីព្រោះខ្មែរគឺជាប្រទេសស្ថិតនៅក្នុងជំនួសភូមិសាស្ត្រនយោបាយមិនមែនតែបរទេសមួយមកចង់ប្រើប្រាស់អធិបុលនយោបាយទេអញ្ចឹងគឺមាត្រា6បងប្អូនចាំអានលំអិតខ្លួនឯងនៅទំព័រ199ដែលមានទាំងអស់គឺ4ចំណុចអញ្ចឹងខ្ញុំសរុបឡើងវិញថាកាតព្វកិច្ចរបស់ហត្ថលេខីអ្វីខ្លះក្នុងការរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាគឺកាតព្វកិច្ចត្រង់អបសម្ព័ន្ធទី2ទាំងស្រុងទំព័រ195រហូតដល់ទំព័រ202ដែលមានទាំងអស់គឺ12មាត្រា12មាត្រាហ្នឹងនិយាយទាំងការធ្វើឲ្យខ្មែរមានសន្តិសុខមានសន្តិភាពទើបអាចរៀបចំជនភៀសខ្លួនមកវិញដោយមិនមានគ្រោះថ្នាក់ដោយមិនមានការលាបពណ៌កាប់សម្លាប់ដូចដែលមុន1991កាតព្វកិច្ចអ្វីខ្លះទៀតបងប្អូនជំនួយភាសាគឺនេះនៅក្នុងអបសម្ព័ន្ធទី4ការធ្វើមាតុភូមិនិវត្តនៃជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាមានតែ3ចំណុចទេប៉ុន្តែភាគទី1សេចក្តីផ្ដើមនេះគឺនិយាយអំពីគោលបំណងបងប្អូនជំនួយភាសានិយាយអំពីគោលបំណងដែលគ្រប់ភាគីហត្ថលេខីព្រមព្រៀងជាមួយគ្នាថារៀបចំជនភៀសខ្លួនមកវិញដោយអីគឺដោយស្ម័គ្រចិត្តដោយសន្តិវិធីនិងមានរបៀបរៀបរយរបស់ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាគ្រប់រូបជាគោលបំណងហើយភាគទី2គឺជាលក្ខខណ្ឌដែលអាចរៀបចំជនភៀសខ្លួនមកបានតម្រូវឲ្យមានអីគេខ្លះមិនមែនចេះតែរៀបចំទេបើកាលណាគ្មានស្ថិរភាពនយោបាយគ្មានសន្តិសុខគ្មានសន្តិភាពគ្មានការរៀបចំសិទ្ធិមនុស្សมันអាចរៀបចំជនភៀសខ្លួនមកវិញទេអញ្ចឹងភាគទី3នៃអបសម្ព័ន្ធទី4កតាប្រតិបត្តិការនឹងប្រាប់បងប្អូនជំនួយភាសាថាតើការចូលរួមរៀបចំជនភៀសខ្លួននេះស្ថាប័នណាខ្លះទាំងផ្ទាល់និងប្រយោលដែលត្រូវចូលរួមរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាបន្តទៀតជាចំណុចចុងក្រោយនៃការបញ្ជាក់ថាកាតព្វកិច្ចអ្វីទៀតដែលរឿងរៀបចំជនភៀសខ្លួនការពីអបសម្ព័ន្ធទី4ហើយគឺការរៀបចំជួយដល់ជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានៅពេលដែលមានការវិលត្រឡប់មកវិញហើយពួកគាត់ខ្លាចទៅជាប្រជាពលរដ្ឋនោះគឺបានន័យថាមានសេចក្តីថ្លែងការណ៍ស្តីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញការផ្ដល់ជាជំនួយការផ្ដល់ជំនួយជាអតិបរមាដល់ខ្មែរជាលក្ខណៈអន្តរជាតិតំបន់ទ្វេភាគីដោយគោរពអធិបតេយ្យភាពដោយគោរពស
ិទ្ធិមនុស្សការមកអភិវឌ្ឍសសរស្តម្ភរបស់ជាតិសេដ្ឋកិច្ចវប្បធម៌និងសង្គមធម៌ជាដើមដែលមានទាំងអស់គឺ13ចំណុចដែលនឹងកសាងកម្ពុជាឡើងវិញអញ្ចឹងនេះគឺជាចំណែកដែលខ្ញុំបញ្ជាក់មើលលើសិនថាកតាបកិច្ចរបស់ហត្ថលេខីមកធ្វើរឿងជនភៀសខ្លួនគឺដូចមាននៅក្នុងឧបសម្ព័ន្ធទី4ដូចមាននៅក្នុងសេចក្តីសង្កាស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញចា៎មានជនរួមភាសាខ្ញុំបានសរសេរជា comment ខាងក្រោមដែរបងប្អូនណាដែលស្ដាប់មិនទាន់ណាព្រោះតែខ្ញុំគិតថាសុភីបើសុភីអាចអានបានហើយស្រាយម្ដងមួយម្ដងមួយបានក៏ធ្វើពេលដែលយើងជួបគ្នាស្អែកឬក៏ល្ងាចទៅចាំបងមានកាលាឃានបងនឹងគូសបញ្ជាក់បន្ថែមនៅលើរឿងនេះអ្វីដែលខ្ញុំសង្ឃឹមថាសុភីហើយនឹងបងប្អូនអាចអានបានណាខ្ញុំបានសរសេរជា2កន្លឹះជា2កន្លែងណាអរគុណគួយហត្ថលេខីធ្វើការសន្យាតើហត្ថលេខីធ្វើការសន្យាឬក៏ធ្វើជាសាស័យឬក៏ធ្វើត្រឹមជានិយុដើម្បីរៀបចំជនភៀសខ្លួននិងជនប្រាតោទីកន្លែងនៅកម្ពុជាតាមរយៈឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះហើយចម្លើយដែលខ្ញុំបានសរសេរជាកន្លឹះណាបងប្អូនចម្លើយគឺហត្ថលេខីទាំងអស់គឺជាប់កាតព្វកិច្ចព្រោះតែពួកគេចុះហត្ថលេខានិងព្រមព្រៀងអនុវត្តកាតព្វកិច្ចតែពួកគេសន្យាដោយសុខភាពបច្ចៈអញ្ចឹងតែក្នុងឯកសារនេះគឺគេសរសេរពាក្យថាហត្ថលេខីឯទៀតសន្យាថាសុភាសូមឲ្យសុភាជួយអានឃ្លានឹងទាំងមូលហើយសង្កត់ពាក្យសន្យាឲ្យបងប្អូនស្ដាប់សិនមុននឹងបងធ្វើចែកធ្វើការចែករំលែកកណ្ដឹងទី1ជាបន្តបន្ទាប់សូមបញ្ជាក់ម្ដងទៀតបងអានលែងត្រង់ណាអានមេត្រាក្នុងជំពូកទី5នោះភាគទី5នោះភាគទី5នៅក្នុងទំព័រ186នេះបងប្អូនជនរួមភាសាមិនមែនជំពូកទេគឺភាគទី5ជនភាសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងចាប់ពីកិច្ចព្រមព្រៀងនេះចូលជាធរមានគេត្រូវខិតខំប្រឹងប្រែងដើម្បីបង្កើតឲ្យមានបរិយាកាសដើម្បីបង្កើតឲ្យមានលក្ខណៈសម្បត្តិនយោបាយសេដ្ឋកិច្ចចាំបន្តិចបងប្អូនជំនួយភាសាលក្ខណៈនយោបាយសេដ្ឋកិច្ចនិងសង្គមនៅក្នុងប្រទេសកម្ពុជាដែលនាំសម្រួលឲ្យដល់ការវិលត្រឡប់ដោយស្ម័គ្រចិត្តនិងការចូលមកក្នុងសង្គមជាតិវិញដោយសុខដុមរមនានៃជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាចាស់ខ្ញុំអានប៉ុណ្ណឹងសិនខ្ញុំនិយាយនៅក្នុងមេត្រាទី15ណាសិមេត្រា15មេត្រា18ទេបងមេត្រារឿងជនភៀសខ្លួនគឺមេត្រា19និងមេត្រា20នៅក្នុងភាគទី5ចាភាគទី5រឿងជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងបើភាគទី4គឺការធានាជាអន្តរជាតិអត់ទេសភាជួយអានទាំងពីរមេត្រានឹងឲ្យចប់ឲ្យបងប្អូនស្ដាប់ណាអញ្ចឹងឥឡូវខ្ញុំអានថែមមួយទៀតគឺនៅត្រង់ភាគទី4បងប្អូនជំនួយភាសានៅក្នុងភាគទី4អាន
ទី4យើងកំពុងនិយាយរឿងចាប់ជនភៀសខ្លួនគឺអានជាទី5នៃនិយាយពីជនភៀសខ្លួនអញ្ចឹងឥឡូវអានថែមមួយទៀតគឺនៅត្រង់មាត្រាទី20នៅទំព័រ187នៃភាគទី5ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជានៅក្នុងមាត្រាទី21ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាដែលស្នាក់នៅក្រៅប្រទេសកម្ពុជាត្រូវមានសិទ្ធិវិលត្រឡប់មកប្រទេសកម្ពុជាវិញនិងរស់នៅដោយសុវត្ថិភាពសន្តិសុខនិងភាពថ្លៃថ្នូរដោយគ្មានការសម្លុតកំហែងឬការគាបសង្កត់បែបណាមួយឡើយ2ហត្ថលេខីទាំងឡាយសូមស្នើចំពោះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិឲ្យជួយសម្រួលដល់ការធ្វើមាតុភូមិនិវត្តន៍នៃជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាឲ្យប្រកបដោយសวัสดิភាពនិងភាពថ្លៃថ្នូរក្នុងក្របខ័ណ្ឌជាភាគមួយនៃដំណោះស្រាយនយោបាយរួមដែលប្រព្រឹត្តទៅក្រោមអំណាចទូទៅរបស់តំណាងពិសេសនៃលោកអគ្គលេខាធិការស្របតាមសេចក្តីណែនាំនិងគោលការណ៍ស្ដីពីមាតុភូមិនិវត្តន៍នៃជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងដោយមានចែងនៅក្នុងឧបសម្ព័ន្ធទី4ចឹងនេះគឺជា2មាត្រានៃភាគទី5ជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងគឺមាត្រាទី19និងមាត្រាទី20អរគុណណាស់បងប្អូនជំនួយវិសាសយើងអស់ផងដែរប៉ុន្តែខ្ញុំសូមសង្ខេបជូនបងប្អូនណានៅពេលដែលគេសរសេរនៅក្នុងភាគទី5នោះដែលមាន2មាត្រានោះគឺកលឹកទី1ពេលដែលគេសរសេរគឺហត្ថលេខីទាំងអស់គឺជាប់កតបកិច្ចជាកិច្ចសន្យាហើយហេតុអ្វីបានជាពួកខ្ញុំហ៊ានអានថាជាកតបកិច្ចជាកិច្ចសន្យាមិនដូចជាសាសីទី1សូមមកខ្ញុំសរសេរខមមិនដែរបងប្អូនមើលផងកគឺពួកគេបានសន្យាថាដកកងទ័ពនិងជំនួយយោធារបស់ពួកគេទៅពីកម្ពុជាដោយមានចែងនៅក្នុងឧបសម្ព័ន្ធទី2ទាំងស្រុងដែលមាន12មេត្រាជាពិសេសបងប្អូនអាចទៅមើលនៅក្នុងមេត្រាទី6និងមេត្រាទី7នៅក្នុងទំព័រ199និង200បងប្អូនអាចមើលខមមិនផងបងប្អូនអាចតែអានតែបងប្អូនអាចមិនតែអានទេចាំជួយពឹងក្មួយពឹងអ្នកចិត្តខាងឲ្យជួយអានចោះខ្ញុំអាចសរសេរខមមិនទុកប៉ុន្តែកន្លែងដែលពួកយើងនិយាយថាពួកគេមកធ្វើសន្យានោះមិនមែនពួកខ្ញុំនិយាយព្រោះតែការយល់ឃើញអញ្ចឹងវិញអញ្ចឹងទេសូមទៅមើលផ្ោះតាងនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដ៏ថ្លៃថ្លាដ៏ពិសេសនេះសម្រាប់ពូជសាសន៍យើងលែងយល់ច្រឡំអំពីប្រវត្តិសាស្ត្រជាតិរបស់ខ្លួនឯងយួនចាន់អាមេរិកបារាំងសៀមបរទេសដែលឆ្លៀនពៀនពួកគេបោកខ្មែរលែងបានសូមបងប្អូនចំណាយកាយវាចាចិត្តរបស់បងប្អូនទៅអាននៅក្នុងឧបសម្ព័ន្ធទី2ទាំងស្រុងហើយជាពិសេសកន្លែងដែលពួកគេសន្យាថាឈប់ប្រព្រឹត្តឧក្រិដ្ឋកម្មបន្លំភាសាឧក្រិដ្ឋកម្មសង្គមឧក្រិដ្ឋកម្មប្រចាំរុស្ស៊ីឈប់ប្រព្រឹត្តនិងបង្កើតរបបអាយ៉ងឈប់ធ្វើជាអាណានិគមចំពោះខ្មែរគឺនៅក្នុងឧបសម្ព័ន្ធទី2ព្រោះបើពួកគេធ្វើជាអាណានិគមពួកគេបង្កើតរបបអាយ៉ងលើកបន្ទុកមេដឹកនាំខ្មែរខ្មែរដែលខាតខ្លាយទៅជាជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងនិងជនភៀសសັບជាជាមិនខាតត្រូវណាស់បងប្អូនខ្លះថាវើអានឹងគេប្រសិទ្ធនៅក្នុងឧបសម្ព័ន្ធទី4ឯណោះផេសូនឯងយកបបកស្រាយឧបសម្ព័ន្ធទី2ដែរអើឥឡូវឆ្លើយមកបើយួននៅតែលើកងទ័ពប្រវៃខ្មែរធ្វើតែខ្មែរនឹងអាចនឹងនៅស្រួលទេបើយួនចិត្តនៅតែលើកងទ័ពមកច្បាំងគ្នានៅស្រុកខ្មែរនៅតែផ្ដោតយោជំនួយយោធានិងលើកបន្ទុកមេដឹកនាំខ្មែរឲ្យទៅជាអាចងរបស់ពួកគេតែធ្វើតែខ្មែរនឹងអាចនឹងនៅជាជនសាមញ្ញកើតទេខ្មែរត្រូវតែរត់ចោលប្រទេសរត់ចោលស្រុកកំណើតភូមិកំណើតខ្មែរត្រូវតែគេសម្លាប់ដូច្នេះគឺក៏ត្រូវតែអនុវត្តឧបសម្ព័ន្ធទី2ទាំងស្រុងជាពិសេសបរិទេសទាំងអស់នោះគឺសន្យានៅក្នុងមាត្រាទី6មាត្រាទី7 2គឺហត្ថលេខីទាំងអស់ក៏ពួកគេព្រមព្រៀងគោរពនិងទទួល
ស្គាល់គ្រប់បែបយ៉ាងទាំងអស់ដល់ការឈប់ឈ្លានពានគឺបញ្ឈប់ការឈ្លានពានបូរណភាពទឹកដីអធិបតេយ្យឯករាជ្យភាពមិនអាចរំលោភបានណីដែរនៃអធិបតេយ្យភាពនិងឯកភាពជាតិកម្ពុជាពួកគេសន្យាថាឥឡូវបើពួកគេមកបដដណ្ដើមទឹកដីយើងគួរតែខ្មែររស់នៅកើតទេបើគេនៅតែមកប្លន់យកអធិបតេយ្យឯករាជ្យបូរណភាពរបស់យើងដូច្នេះសូមបងប្អូនទៅមើលទំព័រ272ដែលសរសេរមាត្រាទី2អំពីក្បួនដែលពួកគេសន្យាថាឈប់រំលោភបូរណភាពទឹកដីយើងឈប់រំលោភបូរណភាពតារំលោភទឹកដីយើងទៅជនភៀសខ្លួនហើយបើរំលោភទឹកដីយើងពួកគេមកសម្លាប់រង្គាលហើយខ្មែរដែលខាត់ទៅរត់ចេញពីកន្លែងដែលកាត់សម្លាប់ឲ្យទៅរកកន្លែងសុខភាពដូច្នេះបងប្អូនទៅមើលទំព័រ272និងមាត្រាទី5គេថាប្រសិនបើបរទេសទាំងអស់នោះបាទបរទេសទាំងអស់នោះក៏សន្យាអញ្ចឹងថាបើមានប្រទេសណាមួយមកឆ្លៀនពៀនបូរណភាពទឹកដីខ្មែរសាជាថ្មីមកឆ្លៀនពៀនអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអធិបតេយ្យនិងឯកភាពជាតិកម្ពុជាសាជាថ្មីគឺគេឲ្យយើងប្រើប្រាស់ប្រព័ន្ធឬក៏យន្តការជាសកលគឺតុលាការអន្តរជាតិក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហត្ថលេខីមួយចំនួននឹងអាចអន្តរាគមទៅស្នើទៅឲ្យប្រហាក់ប្រធានបារាំងដូនស៊ីដោះស្រាយវិវាទនៅកម្ពុជាសូមបងប្អូនទៅមើលមាត្រាទី5ទំព័រ273 274សូមទូនឲ្យញាប់បន្តិចព្រោះអស់មកតែឲ្យជាគុលគុលថាខនេះគឺបងប្អូនទៅមើលមាត្រាទី2ទំព័រ272មាត្រាទី5ទំព័រ273និង274មួយទៀតកន្លែងណាដែលបញ្ជាក់ថាបរទេសទាំងអស់នោះគឺសន្យាមិនមែនជាសាស្ត្រីមិនមែនជាទយុគឺពួកគេសន្យាថាពួកគេនឹងការពារធានាជាអន្តរជាតិចំពោះសិទ្ធិមនុស្សនិងសេរីភាពប្រជាពលរដ្ឋខ្មែរសូមបងប្អូនទៅមើលមាត្រាទី3ទំព័រ272 273ពួកគេសន្យាថាឈប់រំលោភសិទ្ធិមនុស្សបើពួកគេរំលោភសិទ្ធិមនុស្សមិនធ្វើឲ្យយើងមានជនភៀសខ្លួនជាប់ឡាប់នៅទីកន្លែងមែនទេសាវាបាទណាចឹងពួកគេសន្យាថាឈប់រំលោភសិទ្ធិមនុស្សនៅកម្ពុជាហើយពួកគេមិនត្រឹមតែបញ្ឈប់ទេពួកគេសន្យាថាពួកគេនឹងជំរុញសម្បិតប្រទេសគេជាប្រទេសផ្ដាច់ការគំរីក៏ពួកគេមកសន្យាដែរថាពួកគេជំរុញលើកទឹកចិត្តឲ្យមានការគោរពសិទ្ធិមនុស្សដូចជាពួកគេបានឲ្យជួយរឿងការបោះឆ្នោតរឿងសិទ្ធិមនុស្សជាដើមកន្លងមកមានអង្គការសង្គមស៊ីវិលជាច្រើនបង្កើតជាអង្គការការពារសិទ្ធិមនុស្ស4កាត់មិនទាន់ខ្ញុំមកកាត់ជូនហើយ4ការរៀបចំការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញហត្ថលេខីទាំងអស់ក៏ពួកគេបានសន្យាថាគេបានដឹងគេបានស្មានថាការរៀបចំជនភៀសខ្លួនដំណាក់កាលអន្តរកាលដែល91 93នោះมันអាចរៀបចំអស់ទេតែពួកគេថាពួកគេនឹងស្រង់ថាការរៀបចំជនភៀសខ្លួននៅតែបន្តជាបន្តទៀតគឺសូមទៅមើលការស្ដារនិងការកសាងកម្ពុជាឡើងវិញទំព័រ292 293ខ្ញុំមិនបានសរសេរទំព័រជូនចាំខ្ញុំសរសេរឡើងវិញគឺទំព័រ292 293 294គឺពីរទំព័រកណ្ដាស់ដែលសរសេរថាបើកាលណាមានការរៀបចំជនភៀសខ្លួននោះมันបានចាប់សពគ្រប់ទេគឺការស្ដារនិងការកសាងកម្ពុជាឡើងវិញនេះគឺនឹងនៅតែបន្តដើម្បីរៀបចំជនភៀសខ្លួនជនប្រាប់ដូចទីកន្លែងបន្តទៀតជនរួមភាសាងោចុងក្រោយរាល់ការរៀបចំជនភៀសខ្លួននឹងជនប្រាប់ដូចទីកន្លែងនៅកម្ពុជាទូទាំងដំណាក់កាលអន្តរកាលគឺភាគីប្រទេសកម្ពុជាតំណាងពេលនោះគឺដោយ SNC ហើយក្រោយដំណាក់កាលអន្តរកាលគឺដោយរដ្ឋាភិបាលកម្ពុជាមួយថ្មីដើម្បីដឹកនាំការរៀបចំការរៀបចំជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងបន្តទៀតឯនៅក្នុងទូទាំងការអនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះហត្ថលេខីទាំងអស់
នៅតែបន្តអនុវត្តនៅភារកិច្ចរបស់ខ្លួនទាំងកំឡុងពេលដំណាក់កាលអន្តរការក្រោយដំណាក់កាលអន្តរការពួកគេនៅតែបន្តហើយអង្គការសហប្រជាជាតិក៏ត្រូវតែចូលរួមរៀបចំជនភៀសខ្លួនទាំងកំឡុងពេលដំណាក់កាលអន្តរការក្រោយដំណាក់កាលអន្តរការដោយស្របតាមគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងច្បាប់អន្តរជាតិដទៃទៀតដែលបានអនុម័តនៅមហាសន្និបាតអង្គការសហប្រជាជាតិពាក្យនេះសន្តិភាពបច្ចេកទេសជាពាក្យនយោបាយសូមបងប្អូនដែលស្ដាប់បន្ទាន់ថ្ងៃនេះគឺនឹងស្ដាប់នៅថ្ងៃស្អែកជារបတ်សុភាអាចបញ្ចប់បានបងប្អូនជំរួមភាសាសូមធ្វើការចែកចម្លែកប៉ុណ្ណឹងចុះជំរាបលាបងប្អូនជំរួមភាសាជួបគ្នាថ្ងៃស្អែកជាបន្តទៀត